បាទសួស្តីបងប្អូនទាំងអស់គ្នានៅខាងខ្ញុំថ្ងៃនេះភ្លៀងខ្លាំងណាស់ហើយខាងបងប្អូនវិញមេឃភ្លៀងអត់នៅខាងខ្ញុំរាល់ថ្ងៃអត់ភ្លៀងណាមេឃក្តៅក្តៅស្អុះក្តៅស្អុះស្អាប់ហ៎ទឹកថ្ងៃនេះមេឃភ្លៀងមេឃរៀងហើយរៀងថារៀងស្ទុំស្ទុំតាំងពីព្រឹកហ៎តែឥឡូវភ្លៀងមកនេះភ្លៀងខ្លាំងហើយ បាទសួស្តីបងប្អូនអរគ្នាដូចជាពាក្យគេថាមែនគេថាក្រោយភ្លៀងរួចមេឃស្រឡះមែនប៉ុន្តែនេះហ៎មេឃស្រឡះហើយថែមបើកថ្ងៃទៀតនេះឥឡូវចាប់ផ្ដើមក្តៅតិចតិចបដើបដើហើយតិចទៀតដល់វគ្គក្តៅស្អុះទៀត។